ៃក្រោយវាស្រួលដូចម្ដេចថ្ងៃក្រោយថ្ងៃក្រោយអីណេះបាសុយលេងគ្នាស្រួលអស់ចាមិនបាច់ឡើងសាលាទេបងឃើញគេលេងគ្នាហើយលោកអើយលោកអើយឡើងសាលារាល់ថ្ងៃដឹងទីថ្លៃដឹងទីថ្លៃវាខាតពេលណាស់ណាអូនហើយអូនត្រូវដឹងថាស្នេហាគឺនៅក្នុងចិត្តទេណារឿងលែងគ្នាក៏នៅក្នុងចិត្តដែរក្រោយវាស្រួលដូចម្ដេចថ្ងៃក្រោយថ្ងៃក្រោយអីណេះបាសុយលេងគ្នាស្រួលអស់ចាមិនបាច់ឡើងសាលាទេបងឃើញគេលេងគ្នាហើយលោកអើយលោកអើយឡើងសាលារាល់ថ្ងៃដឹងទីថ្លៃដឹងទីថ្លៃវាខាតពេលណាស់ណាអូនត្រូវដឹងថាស្នេហាគឺនៅក្នុងចិត្តទេណារឿងលែងគ្នាក៏នៅក្នុងចិត្តដែរតែមិនផមទេបើមិនផមចុះអេតាសេវិលអញ្ចឹងមានតែបងឯងមានប្រពន្ធដើមហើយហេបងកំឡោះទេតែតែសំណាក់បងវាបងយល់ឃើញថាអញ្ចឹងមិនផមទេអូនទៅនៅផ្ទះ